បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទនេះគឺជាម៉ាស៊ីនហាន់ក្ប្លោកតពួនពូកបន្លែតុនតុនសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមមាន់ដែលសម្បូរពូកក្ប្លោកតពួននេះគាត់អាចកំងទិញនៅម៉ាស៊ីនហាន់ក្ប្លោកនេះបានដែលបងប្អូនចង់បានបងប្អូនអាចទៅទំនាក់ទំនងតាមលេខទូរស័ព្ទ0882002345និងមួយប្រព័ន្ធទៀតគឺ0962002345ដែលមានទីតាំងនៅច្បារអំពៅបងប្អូនឡាម៉ត់បងប្អូនអាចទៅទំនាក់ទំនងតាមលេខទូរស័ព្ទទៅដើម្បីដឹងច្បាស់ពីទីកន្លែងផលិតផលលក់ម៉ាស៊ីនបាទនេះគឺជាផលិតផលផ្សេងៗដែលមានផលិតផលលក់ម៉ាស៊ីនផលិតចំណីសត្វម៉ាស៊ីនវ៉ៃដាំចេកម៉ាស៊ីនវ៉ៃស្មៅគោម៉ាស៊ីនសំចំណីក្របមានម៉ាស៊ីនជាច្រើនប្រភេទទៀតគំភ្លេចចូលលីងខាងក្រោមដើម្បីមើល